ខ្ញុំបានមកពីសកលវិទ្យាល័យភូមិភ្នំពេញហើយថ្ងៃនេះខ្ញុំមានសេចក្តីសប្បាយរីករាយដើម្បីមកបង្ហាញនៅអ្វីដែលយើងបានធ្វើនៅក្នុងមហាវិទ្យាល័យរបស់យើងអញ្ចឹងគម្រោងនេះតាមពិតទៅគឺជាគម្រោងបែបស្រាវជ្រាវគម្រោងបែប research ដែលនិស្សិតរបស់យើងខ្ញុំដែលជាអ្នកដឹកនាំពួកគាត់យើងបានធ្វើការ research ទាក់ទងនឹងវិទ្យាសាស្ត្រដែលគម្រោងគឺយើងធ្វើយើងបង្កើតនូវ software មួយដែលហៅថា simulation ទៅលើផ្លូវប្រសពអញ្ចឹងអ្វីទៅគឺជា simulation អញ្ចឹងបើយើងធៀបបកប្រែជាភាសាខ្មែរពាក្យថា simulation នេះដូចជាមិនទាន់មាននិយមន័យផ្លូវការក៏ប៉ុន្តែនរណាខ្លះយកពាក្យថា simulation មានតែគេដឹងបាទបើយើងនិយាយឲ្យស្រួលស្ដាប់ទៅគឺ simulation មានន័យថាការធ្វើត្រាប់តាមប្រព័ន្ធអ្វីមួយឧទាហរណ៍សត្វទាគាត់ហែលនៅលើទឹកអញ្ចឹងទៅយើងបង្កើតនៅទាសម្បនិមិត្តឬក៏អ្វីមួយទៅឲ្យវាធ្វើត្រាប់ទៅតាមសត្វទានឹងដោយយើងចង់សិក្សានៅលក្ខណៈពិសេសរបស់វាមួយឧទាហរណ៍ខ្ញុំចង់ឲ្យទាចេះ load អីអញ្ចឹងទៅខ្ញុំយកទាបាត់ប្រកាសយើងមកពិសោធន៍ទៅវាហាក់បីដូចជាប្រេសាយលើសាក់វិញអញ្ចឹងទៅយើងបង្កើតទិយយន្តឲ្យចំដើមអញ្ចឹងទៅអញ្ចឹង simulation វាតាមប្រព័ន្ធជាក់លាក់អីមួយអញ្ចឹង intersection simulation ហ្នឹងគឺយើងធ្វើការសិក្សាទៅលើផ្លូវប្រសពដែលវានឹងជួយទៅលើអ្នកដែល traffic engineer ហ្នឹងអ្នក design ផ្លូវអ្នកដែលកំណត់ថា stop ប្រហែលនាទីប្រហែលនាទីគាត់ធ្វើការសម្រេចចិត្តថាការ design ដាក់ stop ដាក់អីរបៀបម៉េចកំណត់លម្អឿនដែលឲ្យឡាននឹងជិះត្រឹមណាត្រឹមណាវិញមិនដើម្បីឲ្យផ្លូវរបស់យើងកាន់តែមានសុវត្ថិភាពអញ្ចឹង software យើងនឹងជួយក្នុងហ្នឹងយ៉ាយើងឃើញថាការកកស្ទះចរាចរណ៍នៅតែជាបញ្ហាមិននៅក្នុងប្រទេសយើងគ្រប់កន្លែងទាំងអស់គឺនៅតែជាបញ្ហាចម្បងមួយហើយការសាងសង់ផ្លូវដែលมันមាននៅមូលដ្ឋានមួយដើម្បីវាតម្លៃថាវានឹងមានសុវត្ថិភាពប៉ុណ្ណានៅពេលយើងសាងសង់ហើយវានៅតែជាបញ្ហាមួយឧទាហរណ៍ខ្ញុំបានប្លង់មួយក្នុងការ design ដូចឯ design បាទណាគេក៏អាចមាននៅដំណោះស្រាយបានដែរក៏ប៉ុន្តែធ្វើឲ្យប្រកាសថាវាពិតជាប្រើប្រាស់ធនធានរបស់យើងចំគោលដៅឬក៏អត់មានប្រយោជន៍ឬក៏អត់អញ្ចឹងយើងត្រូវការ software មួយមិនមែនថាយើងធ្វើហើយទៅបានលទ្ធផលមិនមែនក៏ប៉ុន្តែ10ឆ្នាំ20ឆ្នាំក្រោយវាអាចខូចបាត់ទៅអញ្ចឹងយើងត្រូវតែបង្កើតនៅកម្មវិធីមួយ simulation ហ្នឹងដើម្បីពិសោធន៍ឲ្យដឹងមុនថាយើងពិសោធន៍ក្នុងកុំព្យូទ័រតែម្ដងដើម្បីអីគេដើម្បីមូលហេតុរបស់យើងគឺអស់នៅធនធានតិចបើយើងបានតែប្លង់មកយើងយកទៅសិក្សាយើងយកទៅសាងសង់គឺចំណាយទុនធានអត់ច្រើនអញ្ចឹងយើងធ្វើនៅលើកុំព្យូទ័រយើងធ្វើនៅលើ simulation អញ្ចឹងបាទគឺ local experiment អ្វីខ្ញុំនិយាយមិញហ្នឹងហើយមួយទៀតយើងចង់ឲ្យសិស្សរបស់យើងព្យាយាមចាប់អារម្មណ៍នឹងរឿងទៅលើរឿងបញ្ហាសារាចរគឺពួកគាត់អាចលេងនៅលើ software ហ្នឹងបានថាឧទាហរណ៍គឺ stop ហ្នឹងនៅតំបន់ហ្នឹង stop 5នាទីលើកកំហុសឧទាហរណ៍ញ៉ាំទៅប្រកាសបន្ថែម10នាទី20នាទីតើវាមានផលប៉ះពាល់អីទៅលើអ្នកដែលជិះមកអញ្ចឹងគាត់ប្រកាសជាចាំយូរឬក៏អ្នកដែលត្រូវបត់ហ្នឹងគាត់ស្ទះចិត្តអញ្ចឹងទៅអញ្ចឹងវានឹងបញ្ហាផលហ្នឹងវានឹងឃើញភ្លាមភ្លាមនៅលើហ្នឹងម្ដងអញ្ចឹងសិស្សគាត់នឹងព្យាយាមគាត់ប្រហែលជាចាប់អារម្មណ៍ជាងរៀននៅទិសដីនៅលើកណ្ដាលថាអូអាហ្នឹងបើយើងធ្វើចេះចេះទៅវាកើតបញ្ហានេះអញ្ចឹងមកគាត់ធ្វើទៅលើ software ហ្នឹងគាត់ឃើញលទ្ធផលគាត់ចាប់អារម្មណ៍ជាងហើយមួយទៀតយើងនឹងរកនៅមូលហេតុអីបាននៅផ្លូវប្រសពហ្នឹងវាតែស្ទះតើវាមានបញ្ហាដែលវាបកឡើងហ្នឹងអីគេខ្លះអូខេនេះដូចជាអត់ទៀតតងហើយនៅក្នុងមហាវិទ្យាល័យរបស់យើងព្យាយាមឲ្យសិស្សចាប់អារម្មណ៍ទៅលើការ research បែបវិទ្យាសាស្ត្រមានន័យថាគាត់ទៅស្រាវជ្រាវនៅរូបមន្តគណិតវិទ្យាយកមកចងក្រងដើម្បីបំរើនៅគោលដងរបស់យើងដូចជារូបមន្តមួយនេះគឺវាពណ៌នាឲ្យកន្លងផ្លូវដែលឡានត្រូវបើកអញ្ចឹងនៅក្នុងពិភពលោកបច្ចុប្បន្នយើងនៅក្នុងធាតុផ្លិតរបស់យើងគឺឡានក៏បោទៅតាមអ្វីដែលបានប៉ុន្តែនៅក្នុងកុំព្យូទ័រក្នុងវីដេអូហ្គេមឧទាហរណ៍
ថាធ្វើម៉េចដើម្បីឲ្យឡានគាត់ធ្វើត្រាប់ទៅតាមឡានដែលនៅក្នុង real world យើងបានជាក់ស្ដែងបានមើលទៅដូចមែនតើអញ្ចឹងវាជាបំផុតពីការប្រើប្រាស់នៅរូបមន្តគណិតវិទ្យាទេអញ្ចឹងក្នុងនាមយើងជាអ្នកវិទ្យាសាស្ត្រយើងជំរុញឲ្យសិស្សគាត់ព្យាយាមពណ៌នាអ្វីអ្វីដែលយើងយកមកធ្វើក្នុង software ឬក៏ game ហ្នឹងជាភាសាគណិតវិទ្យាអញ្ចឹងនេះជាអ្វីយើងបាននិយាយគឺជា formula គឺជារូបមន្តដែលពណ៌នាឲ្យកណ្ដងផ្លូវហ្នឹងហើយ acceleration គឺជាសន្ទុះតើតឡានហ្នឹងគាត់ស្ទុះគាត់សន្ទុះរបស់គាត់ហ្នឹងវាអាស្រ័យទៅលើរូបមន្តអីអញ្ចឹងវាអាស្រ័យទៅលើ derivative នៃល្បឿនអីជាដើមហ្នឹងទៅចាអ្នកដែលមាន background ខាងវិទ្យាសាស្ត្រគណិតវិទ្យាគឺប្រហែលជាអាចយល់ពី formula មួយនេះហើយបាទនេះគឺជាអ្វីដែលយើងបានយកមក modify គឺឡានហ្នឹងគាត់សន្ទុះរបស់គាត់គឺយើងឃើញថាហេតុអីបានឡានខាងក្រោយក៏អត់បុកទៅបុកពូតឡានខាងមុខអញ្ចឹងបើយើងអ្នកបើកបោះយើងដឹងហើយយើងបើចិត្តទៅដល់យើងមានកម្លាតដែលយើងទៅគោរពហ្នឹងឧទាហរណ៍1ម៉ែត្រអញ្ចឹងទៅដល់យើងបន្ថយល្បឿនទៅក៏ប៉ុន្តែដើម្បីឲ្យ computer វាចេះធ្វើអញ្ចឹងដែរគឺវាជាបំផុតពីរូបមន្តកណិតមិនរួចទេអញ្ចឹងនេះគឺជា formula ដែលយើងបានស្រាវជ្រាវពី research paper មុនអញ្ចឹងរបៀបនៃការធ្វើរបស់យើងគឺ real world model អញ្ចឹង real world model ន័យថាគ្រប់នៅក្នុងពិភពលោកមែនតើយ៉ាពិភពមែនតើគឺយើងមាននៅច្រើនយើងមានឡានយើងមានអ្វីៗដែលតកតងនឹងផ្លូវនឹងអញ្ចឹងយើងចម្រាញ់យកតែអ្វីដែលតកតងទៅនឹងអ្វីយើងចាប់អារម្មណ៍ដើម្បីធ្វើ modeling for simulation អញ្ចឹងបើយើងចាប់អារម្មណ៍ទៅលើផ្លូវចំណុចបសោះអញ្ចឹងយើងយកតែ formula ណារូបមន្តណាដែលវាពណ៌នាពីផ្លូវបសោះហ្នឹងហើយរបៀបនៃការជិះឡានហ្នឹងដោយរូបមន្តដែលខ្ញុំបានបង្ហាញហ្នឹងយកមកសិក្សាយើងចងក្រងហើយយើងគណនានៅ trajectory ហៅថាកន្លងផ្លូវដែលវាអាចបត់ទៅតាមនឹងបន្ទាប់មកយើងធ្វើ validation គឺយើងធ្វើប្រកបថាវាប្រតិទិនទៅបន្ទាប់មកយើង output ជាទម្រង់រូបភាពអីចឹងទៅបាទនេះវាដូចជាតកតង technical ខ្លាំងពេកអូខេអញ្ចឹងទៅខ្ញុំមាននៅ video មួយដើម្បីបង្ហាញដើម្បីអ្នកនរអស់គ្នាកាន់តែច្បាស់Can you show the video? I think the sound is not necessary. Yeah. បាទនេះគឺជាសូហ្វវែរដែលយើងបង្កើតនោះគឺអ្វីយើងចាប់អារម្មណ៍គឺដូចខ្ញុំនិយាយហ្នឹងគឺមានតែភ្លើងស្តុបនិងការបើកបោរបស់ឡានហើយយើងឃើញថាឡានហ្នឹងគឺកត់កើតមកពីចំណុចខាងចុងហ្នឹងអញ្ចឹងអ្វីដែលយើងចាប់អារម្មណ៍យើងឃើញថាយើងដាក់ឲ្យសិស្សធ្វើការលេងជាមួយវាដូចជា mini game មួយអញ្ចឹងយើងធ្លាប់បង្ហាញនៅក្នុង STEM event នៅកោះពេជ្រដែរគឺយើងឃើញថាបើសិនជាគាត់ដំឡើងទីខាងនេះមួយនាទីមានឡានមកចំនួន10ឡាន20ឡាន30ឡានបើសិនជាគាត់ដំឡើងយើងឃើញថាធាតុតគឺផ្លូវពិតជាស្ទះអញ្ចឹងយើងបកវិញបើសិនជាកន្លែងហ្នឹងឡានវាមកច្រើនអញ្ចឹងមែនថាតើអ្នកវិទ្យាសាស្ត្រអ្នក traffic engineer គួរតែធ្វើរបៀបម៉េចគួរតែតម្លើងនៅនីតិបស្តុកគួរតែដាក់ស្តុកបែបបញ្ញាសម្បនិមិត្តឲ្យគាត់ចេះប្រែប្រួលនៅនីតិរបស់ស្តុកហ្នឹងទៅតាមកំណើនរបស់ឡានឬក៏ធ្វើយ៉ាងម៉េចអញ្ចឹង software យើងវាដូចជា spin មួយដើម្បីឆ្លោះបញ្ចាំងខាងទាំងសងខាងអ្នកវិទ្យាសាស្ត្រក៏អាចប្រើបានសិស្សក៏អាចលេងជាមួយនឹង software យើងបានបាទនេះគឺជា parameter របស់យើងដាក់ដើម្បីឲ្យឡានគាត់ប្រែប្រួលអ្នកនរអស់គ្នាប្រកាសស្គាល់ហើយវិញឡានបោកាត់នេះបាទអានឹងក៏ជា option មួយរបស់យើងបាទឥឡូវក៏លេងបោកាត់នេះគឺជា data ដែលយើងប្រមូលបានភ្លាមៗយើងហៅថា real time data
ចឹងដែលតានគឺយើងមាន4ប្រភេទយើងមាននៅចំនួនរបស់ឡាននៅលើទ្រង់ផ្លូវមួយមួយហ្នឹងយើងមាននៅ flow គេថាលំហូរតាម៉ានទីហ្នឹងឡានក៏បោកាត់មកដល់កន្លែងហ្នឹងប្រហែលដងហើយយើងមាននៅដងស៊ីតេផ្លូវយើងមាននៅ headway របស់ឡានហ្នឹងជាដើមហ្នឹងទៅជាចុងក្រោយយើងឃើញថា software ទាំងអស់ហ្នឹងគឺគេមាននៅក្រុមហ៊ុន professional គេមាននៅអីច្រើនណាស់ដែលគេបានបង្កើត software ហ្នឹងដែលវា advanced មានភាពទំនើបជាង software របស់យើងទៅទៀតសួរថាហេតុអីយើងចាំបាច់បង្កើតអស់ហ្នឹងមកយើងឃើញថាប្រពៃណី research បែបវិទ្យាសាស្ត្រនៅក្នុងប្រទេសកម្ពុជាយើងហាក់បីដូចជានៅមានដូចស្ដាប់ម្ល៉េះអញ្ចឹងយើងចង់ចាប់ផ្ដើមពីយើងទៅក្នុងការជំរុញសិស្សឲ្យចេះធ្វើ research បែបវិទ្យាសាស្ត្រគឺគាត់មាននៅគេថាមាននៅ fan ដើម្បីធ្វើរឿងអស់ហ្នឹងអញ្ចឹងអានេះអ្នកចំនួនក្រោយទៅមុខទៀតគាត់អាចមាន idea ថ្មីថ្មីថាគួរតែ improve software វិញមិនគួរតែប្រើវិញមិនជួនកាលគេប្រើក្នុងន័យមួយទៅគេអាចយល់ឃើញថាគួរតែ improve នៅ road របស់យើងវិញមិនយើងឃើញថា software របៀប advanced គឺនៅពេលដែលគាត់ប្រើទៅវាមានភាពស្មុគស្មាញទៅ downloadតែដាក់ license អីអញ្ចឹង software អញ្ចឹងវាសាមញ្ញដើម្បីគាត់គេចូលប្រើបាទអញ្ចឹងខ្ញុំយល់ថាបទបង្ហាញរបស់ខ្ញុំគឺចប់តែប៉ុណ្ណឹងសូមអរគុណបាទលោកដោយសារតែបញ្ហាឡើងគឺ model របស់យើងវាហៅថាជា general purpose អញ្ចឹងយើងកំពុងដំណាក់កាលមួយដែលយើងនឹងរុញវាឲ្យទៅជា specific purpose គឺយើងសិក្សាតែលើករណីមួយតែប៉ុណ្ណោះយើងអត់ទូទៅក្តោបទៀតទៅគឺថាគឺផ្លូវប្រសពទីច្រើននៅក្នុងភ្នំពេញមិនមែនតែ4ទិសទេជួនកាល5ទិសចាក់មកចូលគ្នាទៅសាថ្មីទៅខាងដល់នៅមុខសាអូឡាំជាគឺចាក់តតែ5ទិសអញ្ចឹងវាជាកណីពិសេសអញ្ចឹងយើងកំពុងតែក្នុង process មួយដើម្បី transform ការងាររបស់យើងទៅកាន់ផ្នែកហ្នឹងដែរអរគុណគេអញ្ចឹងយើងអាចទទួលបានដូចជំនួសទៀតមានណាស្ងប់បាទសូមអរគុណបាទយើងនិយាយថាចំពោះការគិតនេះវាល្អសម្រាប់ជាពលរាជទៅខាងនេះទាំងក្នុងការកាត់ការលំហូរហើយអ្វីដែលមានទៅនេះច្បាស់មានផងតាមវាតាមមូលហេតុដែលថាទីជាសម្បត្តិជាកម្មទី1តែសម្រាប់តែជាវិស័យខាងមួយទៅវាដូចជាកែលើទៀតតែអ្វីដែលខ្ញុំស្មានផងនេះគឺថាជាទីជាមកវាអាចថាជារោងរោងបើកមុខកន្លែងណាមួយអាចជា intersection កន្លែងណាមួយឬទីជាយក real data ចំណៃដែលមាននៅ intersection មួយហ្នឹងយកមកអនុវត្តជាក់ស្ដែងដើម្បីមកប្រាយយើងមើលថាតើក្នុង intersection នៅក្នុងរីកនេះនៅពេលយើងកន្លែងណាមួយតែទីបញ្ហាហូមទីគេហើយអ្វីដែលមួយទៀតហ្នឹងយើងខ្ញុំឃើញថានៅក្នុងហ្នឹងបងដោតលើជាមួយគឺវិធី call សាឡាតែឧបករណ៍ក្នុងកណ្ដាលដែរប្រទេសនៅក្នុងយើងវិធីមិនប្រទេស
មានទាំងឡានមានទាំងម៉ូតូមានទាំងអីតែយើងពូដោះតែនេះមិនបែបមិនវិញតែមាន simulation នេះក៏មានទីយ៉ាងមិនវិញនឹងហើយមួយទៀតហ្នឹងដូចនិយាយថា architect project to ready it detecting មកតែកុំឲ្យនឹង headway ហ្នឹងហើយទៅតាមនេះទៅទៅដូចតែថាទីកលោពីឡានមួយទៅឡានមួយហ្នឹងនៅក្នុង simulation តែយើងពូតែយកដែលថាគម្រាមវាប្រមាណទេប្រមាណតែហើយយើងគួរតែពិនិត្យឬក៏ព្យាយាមធ្វើឲ្យមានលក្ខណៈទីតំណតាមឲ្យដូចមិនទីកែនឹងសមអត់ទៅបាទបាទអឺនិយាយទៅទៅតាមពិតទៅអឺតំណស្រ័យវាដូចខ្ញុំបានបញ្ជាក់គឺវាគ្រាន់តែជាស្ពានកណ្ដាលអឺសម្រាប់អ្នកដែលគេចង់ interact ជាមួយ app របស់យើងអឺតែខ្ញុំចាំថាអាចបើកនៅ slide នេះទៀតពីទីស្ទូយ៉ាមាន2 files no another file yeahឡាននេះគឺខាង faculty យើងបាន public នៅ paper មួយបានចេញផ្សាយនៅអត្ថបទស្រាវជ្រាវមួយនៅ conference ដែលរៀបចំដោយ Corey ដែលដំណោះស្រាយរបស់យើងគឺយើងបាន suggest ថាបើសិនជាគេ design នឹងទម្រង់ហ្នឹងវាស្ទះប្រព័ន្ធណាអត្រាស្ទះរបស់វាប្រព័ន្ធណាអញ្ចឹងអ្នកប្រើគាត់អាច design ទៅគាត់អាច input នៅ data របស់គាត់ចូលមកបានអញ្ចឹងយើងនឹងបង្ហាញនៅ simulation performancetraffic performance ដែលផ្អែកទៅលើការ design របស់គាត់អញ្ចឹងវាអាចឆ្លោះបញ្ចាំងនៅការ performance នៃការអរគុណអញ្ចឹងដោយសារយើងអស់ពេលវេលាអញ្ចឹងយើងចង់សូមអរគុណអ្នកផ្ដល់ឯងដែលបានយកជំនាញ